បាទសូមជម្រាបសួរបងប្អូនបងប្អូនប្រិយមិត្តអស់គ្នាតែងតែនិយមតាមដាននៅព័ត៌មានថ្មីថ្មីបាទនិងជម្រាបនឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គម YouTube ថ្ងៃនេះនៅវត្តតឡំជុកនេសាជាថ្មីទៀតហើយជាមួយនឹងឆ្នែលមរៀមញូរបស់ខ្ញុំបាទក៏សូមធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយបាទដែលមានចំណងជើងថាញាក់សាច់ក្រោយឃើញសកម្មភាពរបត់ផលិតចម្រៀង $200,000 របស់ Galaxy Navatra បាទបងប្អូនបងប្អូនប្រិយមិត្តអរគ្នាសូមជួយចែកសារបាទម្នាក់មួយ Subscribe ពីជានរុកណ្ដឹងដើម្បីទទួលបាននៃព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតបាទសូមរីករាយសម្រាប់ដោយតទៅនេះប៉ិតណាកាពីចុងខែកក្កដាកន្លងទៅនេះផ្ទុកការភ្ញាក់ផ្អើលជាខ្លាំងក្រោយលេចឮដំណឹងប្រតិកម្មចម្រៀងល្បីឈ្មោះ Galaxy Navatra ចាស់លុយខ្ទង់$200,000ពីប្រទេសអាល្លឺម៉ង់ដើម្បីជំនួយការងារខ្លះខ្លះក្នុងផលិតកម្មផ្ទាល់តែម្ដងយ៉ាងណាមិញកំឡុងពេលនោះហាក់មិនទទួលបានការបញ្ជាក់ណាមួយពីម្ចាស់ផលិតកម្មអ្នកអុកញ៉ាលេងនវត្រានិងអ្នកគ្រប់គ្រងលោកយឹមតាស្រង់ថាដំណឹងនេះពិតឬក៏យ៉ាងណាឡើយទុយទៅវិញថ្មីថ្មីនេះស្រាប់តែរបបថ្មីនេះត្រូវបានតមីរូបភាពនិងវីដេអូសកម្មភាពពីលោកយឹមតាស្រង់បង្ហាញខ្លួនក្នុងប្រតិកម្មមួយនេះជាមួយគ្នានេះមហាជនផ្ទុះការចាប់អារម្មណ៍ជាខ្លាំងបើទោះបីមិនទាន់អាចខ្លាយជាប្រតិកម្មល្បីលំដាប់ប្រទេសយ៉ាងណាក្តីតែប្រតិកម្មមួយនេះកំពុងតែស្វាស្វែងនឹងដើរលើផ្លូវមួយឆ្ពោះទៅកាន់ប្រតិកម្មដែលល្អបំផុតនៅកម្ពុជាដោយអមមកជាមួយនឹងការផលិតវីដេអូចម្រៀងដែលល្អឥតខ្ចោះទាន់សម័យបំផុតមិនតែប៉ុណ្ណោះបងប្អូនអ្នកគាំទ្រផលិតកម្មមួយនេះពិតជាទន្ទឹងរង់ចាំវីដេអូចម្រៀងដែលប្រតិកម្មដោយសម្ពោធដែលផលិតដោយរ៉ូបូតទំនើបមួយនេះជាខ្លាំងខណៈវីដេអូខ្លីមួយពីលោកយឹមតាស្រង់តាក់ទាញការចាប់អារម្មណ៍ជាច្រើនដោយបច្ចុប្បន្ននេះប្រតិកម្មកំពុងតែចំណាយលុយដើម្បីឲ្យអ្នកជំនាញបង្ហាត់បង្រៀនទៅកាន់ក្រុមការងារបាទពួកម៉ែបងប្អូនប្រិមិត្តអរគ្នាបាទគេតាក់ទងរ៉ូបូតដែល3បំផុតបាទដែលបញ្ជាទិញពីប្រតិកម្ម Galaxy Navatra ទិញពីប្រទេសអាល្លឺម៉ង់បាទចុងបញ្ចប់នៃព័ត៌មាននេះក៏សូមថ្កោលអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទរកកំហុសខុសឆ្គងទាំងឡាយបាទឬក៏មានពាក្យលលុះខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះក៏សូមមេត្តាករុណានិងអភ័យទោសផងបាទសូមអរគុណសូមជម្រាបលា